សញ្ញានេះគឺសញ្ញាចាប់កលងផ្លូវហើយសញ្ញានេះយើងចង់បើកឲ្យវាដំណើរការក៏បានចង់បិទវាចោលក៏បានដែរប៉ុន្តែបើសិនជាបងប្អូនចង់បើកវាប្រើបងប្អូនត្រូវតែដឹងឲ្យច្បាស់ហើយចេះប្រើវាច្បាស់សិនចាំបើកប្រយ័ត្នមានបញ្ហាដោយសារសញ្ញាហ្នឹងមូលហេតុអីបានខ្ញុំនិយាយចឹងដោយសារតែអីក៏ដោយបងប្អូនតែងតែមានគុណសម្បត្តិនិងគុណវិបត្តិហើយវាមានគុណវិបត្តិដោយសារតែយើងអត់ចេះប្រើវាតោះកុំឲ្យខាតពេលបងប្អូនមកដឹងពីរបៀបប្រើទាំងអស់គ្នាសញ្ញាហ្នឹងពេលដែលយើងជិះអញ្ចឹងគឺវាចាប់កលងផ្លូវរបស់យើងអត់ឲ្យឡានរបស់យើងធ្លាក់ទៅខាងកលងផ្លូវផ្សេងទេឧទាហរណ៍ដូចជាយើងបើកនៅផ្លូវកស៊ូអញ្ចឹងផ្លូវកស៊ូដែលមានកនុះត្រឹមត្រូវអញ្ចឹងកនុះគឺមានពណ៌សនៅខាងស្ដាំដៃយើងពណ៌លឿងនៅខាងឆ្វេងដៃយើងនៅកណ្ដាលផ្លូវអញ្ចឹងពេលដែលខ្ញុំបើកដូចខ្ញុំអញ្ចឹងពេលដែលឧទាហរណ៍ថាយើងរេចកោធ្លាក់ទៅខាងស្ដាំអញ្ចឹងឡានហ្នឹងគឺវាជួយជន់ហ្វ្រាំងអមហ្វ្រាំងយើងហើយវាទាញចកោតយើងចូលមកវិញចូលមកកណ្ដាលផ្លូវវិញមិនកណ្ដាលផ្លូវទេបងប្អូនកណ្ដាលលីងដែលបងប្អូនបើកហ្នឹងនេះដូចកន្លែងនេះខ្ញុំរេចកោតមកខាងឆ្វេងដៃអញ្ចឹងទៅវាទាញឲ្យយើងមកចូលកណ្ដាលផ្លូវវិញដូចក្នុងវីដេអូអញ្ចឹងអញ្ចឹងសញ្ញាហ្នឹងគឺវាធ្វើការបែបហ្នឹងប៉ុន្តែពេលដែលយើងចង់ឡើងវ៉ាគេឬក៏យើងឧទាហរណ៍បងប្អូនចង់បត់ចូលផ្ទះចង់បត់ចូលផ្ទះបើសិនជាបងប្អូនអត់វាយស្ញូបងប្អូនអត់បត់អត់បានទេបត់ចូលទៅវាទាញមកវិញហើយហើយឡើងវ៉ាគេដូចគ្នាពេលដែលបងប្អូនឡើងវ៉ាគេគឺត្រូវតែវាយស្ញូជាពិសេសយើងឡើងវ៉ាគេគឺយើងឡើងវ៉ាខាងឆ្វេងអញ្ចឹងពេលដែលយើងឡើងវ៉ាគេដាច់ខាតគឺយើងត្រូវតែវាយស្ញូបានយើងឡើងវ៉ាកើតហើយអីដែលសំខាន់ពេលដែលចូលវិញឧទាហរណ៍ថាពេលដែលខ្ញុំឡើងវ៉ាឡានខាងមុខនេះបន្ទាប់មកពេលដែលយើងវ៉ាហើយយើងមិនត្រូវចូលមកវិញចូលមកខាងស្ដាំដៃយើងវិញអញ្ចឹងតតែវាយស្ញូចូលខាងស្ដាំតាមបើយើងចូលមកវិញបានអញ្ចឹងកន្លែងនេះហើយដែលខ្ញុំថាបើសិនជាយើងចេះមិនច្បាស់វាអាចនឹងមានបញ្ហាបងប្អូនសម័យមើលពេលដែលបងប្អូនបើករៀងលឿនហើយបងប្អូនឡើងវ៉ាគេទៅមានឡានមកពីខាងមុខអញ្ចឹងបងប្អូនវ៉ាគេហើយបងប្អូនមិនចូលវិញពេលដែលបងប្អូនចូលវិញបងប្អូនភ្លេចវាយសញ្ញោឡានហ្នឹងអត់ចូលទេអញ្ចឹងអ្នកមកពីខាងមុខគេគេតាណាគេមិនយ៉ាប់យើងក៏យ៉ាប់ពិបាកដូចគ្នាអញ្ចឹងអីក៏ដោយបងប្អូនត្រូវតែចេះប្រើឲ្យច្បាស់បើសិនជាបងប្អូនចេះប្រើអត់ច្បាស់ទេកុំប្រើប្រយ័ត្នមានបញ្ហាអីក៏ដោយបងប្អូនវាតែងតែមានគុណសម្បត្តិនិងគុណវិបត្តិតែបើយើងចេះប្រើវាជាប្រយោជន៍ដល់បងប្អូនខ្លាំងមែនទែនដោយសារតែពេលដែលយើងបើកបរយើងងក់យើងអីចឹងទៅឡានយើងធ្លាក់ផ្លូវគឺវាទាញចូលមកវិញអញ្ចឹងណា option នេះវាល្អប៉ុន្តែតម្រូវឲ្យបងប្អូនចេះប្រើវាឲ្យច្បាស់ដូចខ្ញុំនិយាយនៅខាងដើមវីដេអូអញ្ចឹងអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបើសិនជាបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍សម្រាប់បងប្អូនបងប្អូនកុំភ្លេចចុច like ផងហើយបើទោះបីជាឡានរបស់បងប្អូនអត់ទាន់មាន option ហ្នឹងក៏បងប្អូនអាចមើលបានដែរចាប់ទុកថាជាការចែករំលែកជាការកំសាន្តឬក៏ជាចំណេះដឹងថ្មីៗទៅអរគុណបងប្អូន។